បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូទី3មិនទៅឆ្ងាយពីរថយន្តអគ្គិសនីទេគឺលើកនេះខ្ញុំចង់និយាយអំពីបញ្ហានៃការបង់ពន្ធប្រចាំឆ្នាំ2025សម្រាប់រថយន្តអគ្គិសនី មានការលើកឡើងជាច្រើនទាក់ទងនឹងបញ្ហាពន្ធដែលពេលខ្លះគិតថាអឺមានការប្រែប្រួលខ្លាំងសម្រាប់អ្នកជិះរថយន្តអគ្គិសនីកាលពីប្រហែលឆ្នាំមុនបាទជាការសង្ខេបទេដោយសារតែខ្ញុំនឹងបង្ហាញតារាងនៅខាងលើនេះទាក់ទងទៅនឹងការបង់ពន្ធប្រចាំឆ្នាំលើរថយន្តអគ្គិសនីមែនតើទៅគឺបើយើងប្រៀបធៀបគឺឡានសាំងគឺយើងគិតទៅតាមចំណុះម៉ាស៊ីនចំនួនស៊ីឡាំងទំហំស៊ីឡាំងតែសម្រាប់អគ្គិសនីឆ្នាំ2025នេះគឺគេផ្ដោតទៅលើកម្លាំងសេះបាទអញ្ចឹងជាសង្ខេបហើយបងប្អូនអាចមើលនៅលើតារាងនេះបានអឺសម្រាប់កម្លាំងសេះចាប់ពី0ដល់150សេះគឺយើងបង់ពន្ធចំនួន100000រៀលហើយចាប់ពី150សេះឡើងដល់200សេះយើងបង់ពន្ធចំនួន150,000រៀលបាទហើយសម្រាប់ពីអឺ200ដល់250សេះគឺយើងបង់ពន្ធផ្លូវ500,000រៀលសម្រាប់200សេះអឺសម្រាប់250ដល់300យើងបង់ចំនួន1លាន2សែនហើយចាប់ពី300សេះឡើងទៅ គឺយើងបង់ចំនួន1លាន6សែនបាទអញ្ចឹងនេះគឺជាការបង់ពន្ធសម្រាប់រថយន្តអគ្គិសនីហើយអឺអឺដូចជាដល់ខែទី10ខែ11ហ្នឹងគឺដល់ពេលដែលយើងត្រូវបង់ហើយចុងក្រោយសម្រាប់ចុងខែ11បាទសូមអរគុណជួបគ្នានៅវីដេអូក្រោយ។